ព្រះអង្គគ្រូបាទព្រះអង្គគង់ព្រះជន្មនៅដល់សពថ្ងៃបាទព្រះអង្គសប្បាយព្រះទ័យយ៉ាងណាកាលបើឃើញបរិស្ថានពុទ្ធមណ្ឌលយើងមានការរីកចម្រើននៅចំណុចសំខាន់សំខាន់មួយចំនួនដែលយើងទាំងអស់គ្នាមិនដែលមានថ្មីថ្មីនេះព្រះសាសនមុនីព្រះបានអរតនីយាងព្រះបរមសារីរិកធាតុពីប្រទេសស្រីលង្កាមកប្រទេសស្ថាននៅលើមហាសកុណកតគួរជាទីជ្រះថ្លាសម្រាប់ពុទ្ធបរិស័ទគោរពបូជាសំនឹងពាក្យពេចន៍ដែលព្រះអង្គគ្រូធ្លាប់មានធរណិកាថាថ្ងៃក្រោយនឹងមានព្រះពុទ្ធមកគង់នៅទីនេះចំណុចទី2យើងមានព្រៃធូដង22ហិកតាសពថ្ងៃកំពុងដំណើរការសាងព្រះពុទ្ធរូបកម្ពស់17ម៉ែត្រចំណុចទី3យើងមានអណ្ដូងទឹករ៉ែធម្មជាតិមានគុណភាពខ្ពស់អាចញ៉ាំងជីវភាពរស់នៅរបស់ព្រះសង្ឃសិលវ័នសិលវតីផាសុខភាពល្អបរិបូរដើម្បីបដិបត្តិព្រះធម៌បានសម្រេចរួចចាក់ផុតទុកទាំងអស់គ្នាចំណុចទី4បានផ្សព្វផ្សាយព្រះធម៌ផ្ទាល់តាមប៉ុស្តិ៍វិទ្យុព្រមទាំងបានកែសម្រួលប្រព័ន្ធបំពងសម្លេងឬឧបត្ថម្ភសាលាឲ្យបានដំណើរការល្អប្រសើរចំណុចទី5មួយរយៈនេះពុទ្ធមណ្ឌលមានបើកវគ្គខន្តីចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី7រៀងរាល់ខែបានជាច្រើនវគ្គដោយទទួលសិក្ខាកាមចូលរួមមានទាំងសិស្សចាស់និងសិស្សថ្មីដឹកនាំដោយព្រះប្រធានពុទ្ធមណ្ឌលផ្ទាល់ព្រះអង្គគ្រូទីលានខាងស្បងមហាកុដនេះជាកន្លែងនៃសិស្សគុណធ្លាប់មកជួបជុំបើកវគ្គធូដងជារៀងរាល់ឆ្នាំហើយក៏ជាកន្លែងនៃសិស្សគុណជួបជុំគ្នាធ្វើបុណ្យខួបព្រះអង្គតាំងពីឆ្នាំទី1រហូតមកសិស្សបានវន្ទាខមាទោសរួមគ្នាបង្ហូរទឹកភ្នែករួមគ្នាស្ដាយស្រណោះមិនអស់ចិត្តអស់រយៈពេល13ឆ្នាំហើយទឹកភ្នែកសិស្សគុណមិនចេះរីងស្ងួតព្រោះចិត្តជាបុត្រជនទោះបីសិស្សដឹងច្បាស់ថាការជួបជាបច្ច័យនៃការព្រាត់ក៏ដោយចុះសិស្សមានវ័យចាស់ជរាយ៉ាងណាធ្វើដំណើរផ្លូវឆ្ងាយរាប់រយគីឡូម៉ែត្រចំណាយថវិកាច្រើនក្នុងការធ្វើដំណើរផ្លូវលំបាកយ៉ាងណាសិស្សនៅតែព្យាយាមតស៊ូមិនរុញរាពេលសិស្សមកដល់ពុទ្ធមណ្ឌលភ្លាមភ្លេចគិតពីការនឿយហត់ស្រវាស្រទិញឡើងលើមហាកុដិថ្វាយបង្គំព្រះអង្គគ្រូជាមុនសិនទើបអស់ចិត្តថ្ងៃនេះកន្លែងនេះដដែលមានសភាពផ្លាស់ប្ដូរពីភាពរីករាយក្នុងព្រះធម៌ខ្លាយជាបរិយាកាសដែលក្តុកក្ដួលអួលអាក់ទៅវិញគឺព្រះមេនដ៏ល្អប្រណិតហាក់ដូចជាប្រាសាទនាឋានទេវលោកបដិស្ថានឡើងចំពោះមុខសិស្សគុណជាទាំងអស់គ្នានេះជាប្រាសាទដែលនឹងហែហមព្រះអង្គគ្រូជាលើកចុងក្រោយនៅកាន់បរិលោកជាទីបរមសុខដោយពិតប្រាកដពីថ្ងៃនេះទៅសិស្សលែងបានឃើញព្រះរូបកាយលែងបានឡើងមហាកុដិថ្វាយបង្គំព្រះអង្គគ្រូដូចកាលពី13ឆ្នាំមុនទៀតហើយសិស្សមានតែម្រាមដៃ10សំបងសង្រងឧទ្ទិសទៀនសិលភិបនីដែលសិស្សទាំងអស់បានបដិបត្តិសូមប្រគេនព្រះអង្គសូមព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គដើម្បីចម្លងសិស្សគ្រប់អង្គគ្រប់រូបរួចចាក់ផុតទុក្ខដល់ត្រើយគឺព្រះនិព្វានព្រះអង្គគ្រូព្រះអង្គនៅទីណាឋានណាសូមព្រះអង្គបើកព្រះនេត្រទិព្វ
មកកាន់ទីនេះនឹងឃើញសាសព្រះអង្គគ្រប់វ័យជួបចំគ្នាយ៉ាងច្រើនកុះកោជាងពេលណាណាទាំងអស់ព្រះអង្គនឹងឃើញសាសឈរសម្លឹងដោយគោរពលើកដៃប្រណម្យឈ្មោះទៅកាន់ព្រះមេនតម្កល់ព្រះសពព្រះអង្គដោយភាពក្តុកក្តួលអាឡោះអាឡៃនិងសង្វេគជាទីបំផុតហាក់ដូចជាចង់ខាត់ពេលវេលាមិនចង់ឲ្យទស្សនភាពថ្ងៃនេះឆ្លងផុតពីកស្លាយភ្នែកសោះឡើយព្រះអង្គគ្រូនឹងបាំងតែមួយថ្ងៃទៀតទេព្រះអគីនឹងដង្ហែដង្ហោមព្រះសរីរៈរបស់ព្រះអង្គឲ្យឃ្លាតឆ្ងាយពីសោះហើយសូមបដិសន្ធិវិញ្ញាណរបស់ព្រះអង្គគ្រូបានទៅសោយក្នុងសុគតិភពបនបានមីនៃព្រះអង្គបានសន្សំក៏ដូចជាតកេណានុពទានដែលបងប្អូនសះគុណក្រុមគ្រួសារបានឧទ្ទិសប្រគេនអស់រយៈជាង13ឆ្នាំកន្លងហើយនេះសូមព្រះអង្គគ្រូត្រេកអរអនុមោទនាទទួលយកនៅមហាកុសលនេះសូមព្រះអង្គគ្រូកុំអាល័យខ្វាយខ្វល់នឹងការងារខាងក្រោយសូមអេកសូមឲ្យក្តីប្រាថ្នាជាពុទ្ធភូមិរបស់ព្រះអង្គគ្រូបានសម្រេចដូចក្តីប្រំបីអខានឡើយព្រះគេព្រះគុណល្អខ្ចោះខ្ចាយល្បីល្បាញសុខសាយសពទិសាព្រះគ្រូសំសំពូជបញ្ញាយត្រាលើផ្លូវពោធិសត្វក្រហោះព្រះសង្ឃគ្រប់និគមចូលមកអប់រំប្រតិបត្តិវិបស្សនាធុរៈធម៌បរមត្តផុតពីបញ្ញត្តិសត្វសង្ខារគុណធម៌វីរភាពព្រះអង្គគ្រូគំរូបវរល្អថ្លៃថ្លារៀបចំដឹកនាំផ្សាយសាសនាចំឡងសត្វតាឈ្មោះនិព្វានព្រះតីខ្ពស់ដោយគតិបណ្ឌិតបូជាជីវិតអធិដ្ឋានសច្ចាប្រាថ្នាត្រាស់ដឹងបានសារពេចស្វាញាណគ្មានខុសព្រាត់សះគុណសូមផ្គងគុំហត្ថាអស់ទិសផល្លាខមាបាទាសូមទានព្រះគ្រូសម្រាប់ជាពុទ្ធភូមិនាវីចំឡងសត្វសូមអនុមោទនាសោតិព្រះកែព្រះគុណល្អខ្ចោខ្ចាយល្បីល្បាញសរសើរសពទឹងទីព្រះគ្រូសន្សំពូជបញ្ញាជាត្រាលើផ្លូវពោធិសត្វណាអើយក្រហងព្រះសង្ឃគ្រប់និគមចូលមកអប់រំប្រតិបត្តិវិបស្សនាធរៈធម៌បរមត្តផ
ផុតពីបញ្ញត្តិសត្វសង្ខារគុណធម៌វិរៈភីព្រះអង្គគ្រូកំរូបវលថ្លៃថ្លារៀបចំដឹកនាំផ្សាយសាសនាចំឡងសត្វតាងឈ្មោះណឹបពៀនណាអេប្រតិខ្ពស់ដោយកតិបណ្ឌិតបោជីជីវិតអង្ធិងឋានសច្ចាប្រាថ្នាត្រង់ដឹងបានសារពេជ្ញចតាញាណណាក្មៀនខំប្លត់ណាអេសង្គនសំផ្កផ្គុំហាត់ថាអូតឹងផល្លាខមាទៀនសូមទៀនព្រះគ្រូសម្រេចជាពុទ្ធភូមិនាវៀងចំឡងសត្វណាសូមអនុមោទនាសង្ហំបតៃប្រងអនបង្គំអរតនីសំដាច់ព្រាំងភាំងកវីដោយគាថាយ៉ាងនេះអើយព្រាំងពុតត្រង់អង្គនគរ
ជាពូចបននឹងជាគុណច្រើនណាស់ណាប្រោស្ដាប់ធម៌ទេសនាព្រះកង្រណាគ្រានេះអសូមអនុមោទនាសូមអនុមោទនាសាធុតិចញឹងទេអត់ល្អនេះសូមអនុមោទនាណាទេល្អសូមថ្វាយចំពោះព្រះសាសនមុនីហឹមប៊ុនធឿនព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជាគណៈព្រះឧទេសាចារ្យធម្មាចារ្យព្រះវិបស្សនាចារ្យព្រមទាំងឯកឧត្តមលោកស្រីជំទាវអស់លោកសៃលៈវតីសៃលៈវតាណੰងលោកអ្នកដ៏មានសិលទាំងឡាយព្រមទាំងអស់លោកសាធុសប្បុរសទាំងអស់ក៏សូមឋិតនៅពរទាំង4ប្រការនេះអស់កាលជាងវែងតរៀងទៅក្នុងឱកាសពេលនេះទូលព្រះបង្គំខ្ញុំបករណាម្ចាស់មានភពមានវាសនាបានទទួលភារៈជាអ្នកសម្ដែងនៅព្រះសទ្ធម្មក្នុងឱកាសពេលនេះប្រសិនបីបើជារូបខ្ញុំកូនាម្ចាស់សម្ដែងនៅព្រះសទ្ធម្មក្នុងឱកាសពេលនេះទៅហើយមានការបើខាត់ខុសលើសលួសដោយបាត់បាតវីរៈព្រះបលីសេចក្តីអត្ថាធិប្បាយណាមួយក៏សូមព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះឧទេសាចារ្យធម្មាចារ្យព្រះវិបស្សនាចារ្យរួមនឹងអស់លោកសាធុសប្បុរសទាំងអស់មេត្តាខន្តីអត់ទោសប្រពន័យដល់រូបខ្ញុំកូនាម្ចាស់នឹងបានសម្ដែងទៅតាមសតិបញ្ញាស្មារតីអូនថយតម្រេះខ្លីសម្ដីតិចភ្លេចច្រើនសូមប្រគេនពរនិងគោរពថ្វាយនៅពុទ្ធមង្គលពរនមោតស្សាភគ្គវតោរហតោសម្មាសម្ពុទ្ធស្សានមោតស្សាភគ្គវតោរហតោសម្មាសម្ពុទ្ធស្សានមោតស្សាភគ្គវតោរយំវន្ទាមិសង្ខំនមាមិហង្ខខ្ញុំព្រះករុណាម្ចាស់សូមមិនទុនកាយវាចានិងចិត្តក្រាបថ្វាយបង្គំចំពោះព្រះចោមភពមលុបលោកជាអង្គម្ចាស់
ដែលព្រះអង្គបានត្រាស់ឡើងក្នុងលោកមានបតីករុណាទីគុណបរិសុទ្ធរបស់ព្រះអង្គដើម្បីស្វែងរកធម៌ត្រាស់ដឹងចម្លងសត្វៈលោកទាំងអស់ឲ្យបែរមុខទៅរកសេចក្តីសុខស្រួលចម្រុងចម្រើនដោយព្រះបញ្ញាញាណរបស់ព្រះអង្គហើយព្រះអង្គយាងចូលកាន់សេវដ្ឋានពោលគឺព្រះនិព្វានកន្លងទៅហើយក្តីខ្ញុំបករណាម្ចាស់សូមគោរពដោយកាយវាចានិងចិត្តនិងសូមក្រាបថ្វាយបង្គំចំពោះព្រះធម៌ទាំង 84,000 ព្រះធម្មខន្ធជាមគ្គធភាសាភាសាបាលីសុទ្ធសាធស្អាតធ្លាក់អំពីទឹកបតីករណាទីគុណបរិសុទ្ធរបស់ព្រះអង្គព្រះធម៌នេះជានិយានិកធម៌ធម៌សម្រាប់តេទៀងទឹកចិត្តមនុស្សទេវតាអិនព្រំទាំងអស់ឲ្យបែរមុខទៅរកសេចក្តីសុខស្រួលចម្រុងចម្រើនដោយគុណធម៌របស់ព្រះអង្គខ្ញុំបករណាម្ចាស់សូមគោរពនៅព្រះធម៌ដោយកាយវាចានិងចិត្តនិងសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរពួកគឺព្រះអរិយសង្ឃនិងសមតិសង្ឃដោយកាយវាចានិងចិត្តសពពន្ធរាយយៈនវិរណដ្ឋំដោយបទនមស្ការខ្លីៗមកប៉ុណ្ណេះក៏សូមកំជួកកំចាត់ទុក្ខសោករោគភ័យអបមង្គលវិបរិតទាំងឡាយទាំងពួងដែលកើតឡើងហើយក្តីពុំទាន់កើតមកទេក្តីវិនាសន្តោក៏សូមទុក្ខសោករបស់ព្រះរាជាគណៈព្រះម្ចាស់ថ្លៃគ្រប់ព្រះអង្គព្រមទាំងសៃលវតីសៃលវតានិងព្រមទាំងអស់លោកសាធុសប្បុរសទាំងអស់ដែលជាសុសេណោសិស្សដ៏ល្អរបស់ប្រសពជាអង្គម្ចាស់សូមទុកសោកទាំងឡាយនោះវិនាសបាត់បង់ទៅកំបីមកដិតដាមយល់ឃើញបានឡើយសព្វពសោថៃភវន្តុវោសូមសិរីសួស្តីជ័យមង្គលដែលកើតឡើងអំពីបទនមស្ការនេះសូមទៀមទាយកសេចក្តីសុខថ្វាយចំពោះព្រះសាសនមនីហឹមបុណ្យធឿនព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គជានិយានិកៈជាអ្នកឆ្លៀសឆ្លាស់ប៉ិនប្រសប់ដឹកនាំនៅវិបស្សនាធរៈនេះដើម្បីពិចារណាដឹកនាំដល់ពុទ្ធបរិស័ទក៏ដូចជាព្រះសង្ឃទូទាំងព្រះរាជាណាចក្រកម្ពុជាដើម្បីឲ្យជាក់ច្បាស់ឃើញដោយមង្សៈចក្ខុវិជ្ជនធារាដែលមានប្រស័យប្រពន្ធក្បាលចាយនេះដើម្បីសម្លឹងនៅខណ្ឌ5ជារបស់ទុកពិតជារបស់មន្ទៀងជារបស់សាបសូនសូមព្រះអង្គមានព្រះអស់ទិព្វព្រះបញ្ញាញាណទិព្វព្រមទាំងព្រះមហាកតញ្ញូទិព្វដឹកនាំវិបស្សនាធរៈនេះឲ្យមានជាលិទ្ធិណារុងរឿងដ៏អស្ចារ្យគ្រប់5000ប្រវស្សាដោយអំណាចបទនមស្ការនេះជួយត្រត្រង់ដល់ព្រះម្ចាស់ថ្លៃព្រមទាំងព្រះរាជាគណៈព្រះសមណវរៈបញ្ញខេតគ្រប់ព្រះអង្គ
រួមនឹងសៃលវតីសៃលវតានាំងព្រមទាំងឯកឧត្តមលោកស្រីជំទាវសាធុសប្បុរសទាំងអស់សូមឲ្យឋិតនៅសេចក្តីសុខអស់កាលជាងវែងទៅអង្គអិតោបរង្គធម្មង្ទេសេសាមិបន្ទាប់អំពីបទនមស្ការនេះទៅដោយទឹកបតីរបស់ព្រះសាសនៈមុនីជាអង្គម្ចាស់រួមនឹងព្រះរាជាគណៈព្រះម្ចាស់ថ្លៃគ្រប់ព្រះអង្គព្រមទាំងសាសានុសិស្សទាំងអស់របស់ប្រសពឲ្យកើតទៅជាធម្មទេសនាមយៈបុណ្យសម្រាប់អំពីការសម្ដែងធម៌ទេសនាធម្មសវនកោបុណ្យសម្រាប់អំពីការស្ដាប់តើស្ដាប់នៅអ្វីអង្គសម្ដេចព្រះចិន្នសីជាអង្គម្ចាស់ទ្រង់ត្រាសម្ដែងទុកមកតើស្ដាប់នៅព្រះធម៌ហើយតធម្មោតិលោកទីបោវៈពធរនឹងជាប្រទីបសម្រាប់បំភ្លឺទឹកចិត្តរបស់អស់លោកទាំងអស់ឲ្យកើតនៅប្រាសាទតូប្រងព្រាតដូចជាក្នុងពិធីបុណ្យប្រសពជាអង្គម្ចាស់ក្នុងថ្ងៃនេះតែមុននឹងស្ដាប់នៅព្រះសធម្មនេះអង្គសម្ដេចព្រះមនីនាថជាអង្គម្ចាស់ទ្រង់ត្រាសម្ដែងទុកមកថាសតัญចក្រវាហង្សភិក្ខវេសម្បត្តិកង្វទាមិព្រះពុទ្ធតម្រាស្រាចំពោះភិក្ខុច្រើនអង្គតភិក្ខវេមនីភិក្ខុទាំងឡាយសតិពោលគឺស្មារតីជាគុណជាតិប្រសើរឆើតបំផុតបើដកត្រាមក្នុងសដានចិត្តអស់លោកណាហើយអាចញ៉ាំងប្រយោជន៍ឲ្យបានសម្រាប់សពបែបយ៉ាងទាំងអស់មនោយោតាំងសតិអរិយកតិសារថេស្មារតីជានាយសារថីនៅអស់លោកសម្រាប់ត្រួតត្រាទាញទុកខ្សែបោពូលគឺចិត្តកុំឲ្យចិត្តរបស់លោករត់រាយទៅកាន់អារម្មណ៍ដីក្រៅអំពីការស្ដាប់ធម៌ចាប់បើលោកស្ដាប់ពធរដោយយកចិត្តទុកដាក់មឹងម៉ាត់ម៉ាត់ចត់អង្គសម្ដេចព្រះចិន្នសីទ្រង់ដល់សត្វធម្មង្សត្វថ្វាសព្វស្មង្ជិនសាសនេកបានិសត្វតសហសានិទុកតង្សោនិកចតេអស់លោកទាំងឡាយណាបានយកចិត្តទុកដាក់ក្រេបជញ្ជក់នៅអត្តរសធម្មរសរបស់ពធររបស់ព្រះចិន្នស្រីក្នុងសាសនាយើងនេះមិនធ្លាក់ទៅទុគតិអស់នៃសែនជាតិតែងបាននៅសេចក្តីសុខស្រួលចម្រុងចម្រើនក្នុងបច្ចុប្បន្នក៏ដូចព្រះលោកខាងមុខពុំខានឡើយផោសាទវោបពិតអស់លោកសាទសប្បរសទាំងឡាយក្នុងឱកាសពេលនេះឃើញតែអស់លោកមានបសនាណੰងប្រសាទាយៈលោកអង្គុយមានរបៀបរៀបរយជាអ្នកគោរពក្រេបជញ្ជក់នៅគុណធម៌របស់ព្រះចិន្នសីដោយយកចិត្តទុកដាក់ណាស់តែក្នុងឱកាសពេលនេះមុននឹងលើកយកធម៌មកសម្ដែងទូលព្រះបង្គំសូមក្រាបថ្វាយបង្គំចំពោះព្រះសាសនមុនីហឹមបុណ្យធឿនព្រះប្រធានពុទ្ធវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះបញ្ញាខេតគ្រប់ព្រះអង្គព្រមទាំងអស់លោកទាំងអស់ក្នុងឱកាសពេលនេះ
ដែលអស់លោកកំពុងមានវិចេសតិពិចារណាឃើញច្បាស់នៅកុសលដែលអស់លោកបានសាងបានបំពេញក្នុងឱកាសពេលនេះដោយទឹកបតីដល់ដងឧត្តមថ្លាថ្លៃក្នុងឱកាសពេលនេះទូលព្រះបង្គំសូមលើកយកធម៌មកសម្ដែងព្រោះសត្វតែជាបណ្ឌិតផ្នែកពុទ្ធសាសនាហើយដូចជាព្រះប្រធានជាអង្គម្ចាស់ក៏ដូចជាព្រះរាជាគណៈដែលកញ្ញាបានធ្វើពិធីសង្វេគថាមិញនេះឃើញថាជាបណ្ឌិតបណ្ឌិតនឹងបល័យថាបណ្ឌិតចងជាបទវិកហៈមកបណ្ឌាយៈចរតីតេបណ្ឌិតោបណ្ឌិតនឹងប្រព្រឹត្តនៅធម៌4អត្តសទ្ធិបរិយសទ្ធិសង្កហកតញ្ញូការដឹងគុណគោរពបូជាឬប្រែថាមានន័យថាកលែងបូជាឬគប្បីបូជាគប្បីបូជាបានសេចក្តីថាអនិយបច្ច័យមានន័យថាកន្លែងដែលបុគ្គលគួរបូជាបោជៈធាតអបច្ច័យមានន័យថាការបូជាបើចឹងបោជៈធាតប្រែថាលះបង់បោជៈធាតប្រែថាគោរពគោរពនឹងមកអំពីគារវៈធម្មង គារវោ គារវៈប្រែថាគោរពបោជៈធាតប្រែថាសំពះសំពះនឹកចំពោះគ្រូគ្រូនឹងបល័យថាកិរុយកឧបទាំងពីរធ្វើជាអ៊ូរក្រវត្តក្រុមកយកក្រទៅត្រួតលើអ៊ូទៅអានថាគ្រូបើចឹងអន្តេវាសកេណៈគឺកូនសិស្សគប្បីគោរពគឺកូនសិស្សគរុតពោគប្បីគោរពអិតិព្រោះហេតុដូច្នោះគរុតពោឈ្មោះថាគរុតពោគរុតពោគឺកូនសិស្សគប្បីគោរពគោរពចំពោះព្រះវិញ្ញាណខន្ធរបស់ប្រសពធម្មៈវិបស្សនាសម្បុនធឿនកេតធម្មោដែលព្រះអង្គជានិយានិកៈដឹកនាំចំពោះសាសានុសិស្សទាំងអស់ឲ្យសាសានុសិស្សប្រណិប័តទៅតាមពុទ្ធវចនៈជាពាក្យប្រៀនប្រដៅរបស់បច្ចិនស្រីដែលព្រះអង្គបានត្រាស់ឡើងក្នុងលោក45ប្រវសាររួមឲ្យខ្លីមកពុទ្ធវចនៈជាពាក្យប្រៀនប្រដៅរបស់បច្ចិនស្រីសម្រាប់មនុស្សទេពតាអិនព្រំទាំងអស់តែងយកបតីទុកដាក់ក្រេបជញ្ជក់សិក្សារៀនសូត្រសិក្ខាបេតិនឹងចូលសិក្សារៀនសូត្ររៀនសូត្រក្នុងឱកាសពេលនេះឃើញថាព្រះអង្គជាព្រះប្រធានមានបតីសន្តោសៈសន្តោសចំពោះដល់
វរៈបញ្ញខេតជាស្រែបុណ្យដ៏ប្រសើរបានចូលមកសិក្សារៀនសូត្រនៅវិបស្សនាធរៈវិនឹងប្រែតែផ្សេងផ្សេងប្រែតែប្លែកប្លែកប្រែតែបែងចែកបស្សៈនឹងប្រែតែឃើញឃើញនៅខណ្ឌ5នេះលិចអណ្ដែតកើតចាស់ឈឺស្លាប់វិលវល់ក្នុងវដ្តសង្សាររកទីបំផុតគ្មានទេពួកខណ្ឌ5នេះបានជាក្នុងឱកាសពេលនេះអស់លោកតែងមានបតីដក់ជាប់នឹកឃើញចំពោះគុណរកអ្វីប្រៀបផ្ទឹមបំបានដែលព្រះអង្គមានគុណបំណាច់ដឹកនាំអស់លោកទាំងអស់ឲ្យឃើញច្បាស់នៅធម៌ពិតធម៌ប្រកបក្នុងបច្ចុប្បន្នក៏ដូចបរិយលោកហើយក្នុងឱកាសពេលនេះអស់លោកបានអញ្ជើញមកកន្លែងពោជនិយឋាននេះជាទីតាំងសម្រាប់គោរពបូជាសម្រាប់បូជាដោយអមិសបូជាឬបតិបតិបូជាតាមទឹកបតីដែលមានគោលបំណងហើយមិនត្រឹមតែប៉ុណ្្នឹងទេរៀបចំធ្វើវត្តប្រណិប័តទៅតាមច្បាប់ពុទ្ធសាសនាសក្ការោនតេគរុការោនតេនេនេតេបោជេតេប្រកបដោយអង្គ4នេះជាធម៌ពិតធម៌ប្រកបរបស់ពុទ្ធសាសនាបានលៃលោកធ្វើវត្តគរុប្រណិប័តចំពោះប្រសពហើយបានប្រកបដោយទឹកបតីគិរវៈគរុធ្វើវត្តប្រណិប័តចប់សពគ្រប់ហើយខែប្រសពនឹងបត្យសិនជុំវិញភ្នំអដ្ឋរៈដោយអំណាចនៃទឹកបតីប្រកបដោយកតញ្ញូកតវេទិតាថតដ៏ជ្រាលជ្រៅណាស់បានជាអង្គសម្ដេចបជិនស្រីទ្រង់ត្រាសម្ដែងទុកមកថានិមិត្តំសាទរូបាណំកតញ្ញូកតវេទិសាសានុសាសព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គអស់លោកអនៈជាពុទ្ធបរិស័ទឯកឧត្តមលោកស្រីជំទាវអស់លោកសំដែងនៅកតញ្ញូកតវេទិតាធរដល់ឧត្តមឧត្តមនេះលោកណប្រាជ្ញសន្និមត់ឲ្យឈ្មោះថាមនុស្សល្អឲ្យឈ្មោះថាសិស្សល្អគោរពចំពោះគុណសោជរុនឹងប្រែថាគ្រូដ៏ល្អដ៏ពិសេសដែលអស់លោកបានធ្វើពិធីឲ្យហែបត្យសិនមានសម្ដេចព្រះមហាសង្ឃរាជាធិបតីមានសម្ដេចព្រះមហាសមេធាធិបតីមានសម្ដេចព្រះពោធិវង្សសម្ដេចព្រះរាជាគណៈហែបត្យសិនជុំវិញភ្នំអត្តរនេះពាក្យថាហែហែមានន័យថាឧត្តុងឧត្តមថ្កុំថ្កើងបាលីថាហិរៈប្រែថាខ្លាំងក្លាមោះមុតទឹកបតីកតញ្ញូដឹងនៅឧបការៈគុណនេះតែងបានសេចក្តីសុខណាស់ព្រោះបាលីថាកតញ្ញូចងជាបតវិកហៈមកកតោបការាំងជានេតិតេកតញ្ញូសសានុសាសនា
ដឹងនៅឧបការៈគុណចំពោះគ្រូដែលមានគុណធម៌ដ៏ជ្រាលជ្រៅសម្រាប់ដឹកនាំសិស្សឲ្យសិស្សមានកតញ្ញូដឹងគុណនេះតែបាននៅសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានបើអញ្ចឹងក្នុងឱកាសពេលនេះអស់លោកបានហែប្រសពប្រតិសិនជុំវិញភ្នំអត្តរៈតម្កល់លើមហាមេនដ៏ស្កឹមស្កៃក្នុងឱកាសពេលនេះដើម្បីរៀបចំពិធីជាបណ្ណកិច្ចគឺកិច្ចរំលាយប្រសពឬបូជាប្រសពជាបណ្ណកិច្ចនឹងប្រែថាដុតអញ្ចឹងក៏បានសព្វៈទាំងអស់របស់ទាំងអស់រូបរាងកាយរបស់ព្រះអង្គនឹងគឺបូជាក្នុងថ្ងៃស្អែកហ្នឹងហើយខានស្អែកហ្នឹងហើយសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សសម្តេចព្រះមហាសង្ឃរាជាអង្គម្ចាស់នឹងសម្តេចព្រះមហាសុមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបើអញ្ចឹងក្នុងឱកាសពេលនេះឃើញតែអស់លោករកឫសគល់របស់បុណ្យសម្ដៅយកកតញ្ញូដឹងនៅឧបការៈគុណដ៏ជ្រាលជ្រៅបំផុតបានជាអង្គសម្តេចព្រះចិនស្រីជាអង្គម្ចាស់ទ្រង់ត្រាសម្ដែងទុកមកដែលអស់លោកបានធ្វើពិធីក្នុងឱកាសពេលនេះបានប្រកាសថាបុណ្យបូជាព្រះសពបូជាព្រះសពបុណ្យនេះសង្ស្គ្រឹតបាលីបញ្ញាសង្ស្គ្រឹតបកមកខ្មែរមានន័យថាស្អាតស្អាតចេញមកអំពីពាក្យពីម៉ាត់ជ្រះនិងថ្លាខ្មែរយើងថាស្អាតបាលីបញ្ញាអាងដីកាបណន្តីតេបញ្ញាំងធម្មហើយបើប្រែលោតប្រយោគមកបានសេចក្តីថាយ៉ាងធម្មជាតិតាំងរីធម្មជាតិឯណាសោទេតៃតេជំរះសន្តានាំងនៅសន្តានចិត្តអិតេព្រោះហេតុដូច្នោះអិតេព្រោះហេតុដូច្នោះតាំងធម្មជាតិតាំងរីធម្មជាតិនោះបញ្ញាំងឈ្មោះថាបញ្ញាំងធម្មជាតិតាំងរីធម្មជាតិបញ្ញាំងប្រែថាបុណ្យដែលគេហៅថាបុណ្យមួយម៉ាត់នេះសំដៅយកចិត្តស្អាតចិត្តបរិសុទ្ធបើតាមធម្មរស់របស់ព្រះពុទ្ធសាសនាពាក្យថាបុណ្យនេះស៊ីជម្រៅខ្លាំងណាស់អស់លោកមានន័យថាល្អិតល្អន់ជ្រាលជ្រៅឧត្តុង្គឧត្តមក្រៃលែងទលំទលាយក្រៃលែងនេះឲ្យឈ្មោះថាបុណ្យបើអញ្ចឹងអស់លោកក្នុងឱកាសពេលនេះដោយទឹកបតីរបស់លោកមហាបាសិកាពនាមសុកអ៊ីមដែលជាសាសនូបធម្មក្នុងពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសៃលវតីសៃលវតានាំងរួមនឹងឯកឧត្តមលោកស្រីជំទាវអស់លោកសាធុសប្បុរសទាំងអស់ដែលបានអញ្ជើញមកក្នុងពិធីបុណ្យឃើញថាមានបតីឧត្តមឧត្តមជ្រាលជ្រៅណាស់
បើអញ្ចឹងពាក្យថាបុណ្យនេះមានន័យថាឧត្តុង្គឧត្តម